លោកសាស្ត្រាចារ្យគ្រប់យ៉ាងដែលលោកនិយាយនោះគឺវាគ្រាន់តែជាសាច់រឿងមួយទេគឺខ្ញុំចង់ប្រាប់លោកណាប្រាំព្រឹកស្អីទៅគេបាត់ប្រាប់ខ្ញុំថាកាលពីដើមឡើយនោះមានគ្រួសារមួយដីប្រពន្ធនិងកូនប្រុសម្នាក់ហើយគេនោះធ្វើជាមន្ត្រីនៅក្នុងរាជវាំងបន្ទាប់មកគេបានប្រព្រឹត្តទុកំហុសក៏ត្រូវតឡាការប្រហារជីវិតមួយគ្រួសារតែម្ដងរួចបានយកមកកប់នៅទីនេះគេបាននិយាយទៀតថារាប់ព្រលឹមខ្មោចឆៅគឺគេតែងតែដើរចាក់ចោលផ្ទះទីកន្លែងរហូតគ្រប់100ឆ្នាំទើបគេត្រឡប់មកវិញហើយពេលដែលគេមិនបានឃើញកូនប្រុសរបស់គេគឺតែងតែដើរធ្វើបាបដល់មនុស្សតែបើគេយកកូនប្រុសរបស់គេវិញហើយគឺមិនអីនោះទេពេលនេះតើសាកសពក្មេងនោះលោកលាក់ទុកនៅណាលោកប្រាប់ខ្ញុំព្រមមកតើលោកសាស្ត្រាចារ្យទុកគេនៅកន្លែងនេះមិនក៏មិនឃើញតាំងគេនៅណាទៅសុំទៅផងលោកសាស្ត្រាចារ្យខ្ញុំនឹងថាមិនមែនកំហុសរបស់នាងទេកាន់តែលំបាកហើយបើសិនជាខ្មោចឆៅនោះនឹងថាកូនរបស់គេទៅបាត់គេប្រកាសជាធ្វើបាបដល់មនុស្សនៅទីនេះឲ្យស្លាប់ជាមិនខាននោះទេកុំព្រួយបារម្ភរឿងនេះអីខ្ញុំគឺជាអ្នកទទួលខុសត្រូវវ៉ៃអីវ៉ៃអីវ៉ៃអីមានឃើញទេអត់ទេអរេតាឃើញនៅណាទៅរត់ទៅវ៉ៃអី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 សណ្ដាណាមានឃើញទេអត់ឃើញទេវ៉ៃអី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 វ៉ៃអាយរំខែនេះតើរកខ្លែផ្សេងទៅអត់ទេម៉ែណាតោះទៅហើយវ៉ៃវ៉ៃវ៉ៃហើយមិនដឹងជាគេនៅកន្លែងណានោះទេរកកន្លែងផ្សេងទៅអីពួកយើងទៅរកកន្លែងផ្សេងទៅមែនណាតោះឆាប់ទៅអើលឿនលឿនចាណែពួកគេកំពុងតែរកលោកណាអូខេទៅម្នាក់ឯងទៅគឺវាសំខាន់ខ្លាំងណាស់ហើយល្អមែនណែពេលណាទើបបានមកកំពុងតែមកឲ្យតាបានចង់ឲ្យគេមកលឿនមកណែសាកសពនៅទីនេះគឺធំខ្លាំងណាស់វើយយ៉ាងម៉េចរកវ៉ៃអ៊ីមិនឃើញទេមិនឃើញទេមិនឃើញគេនៅទីនេះទេមិនដឹងថាគេនៅឯណានោះទេគេស្លាប់ទេដឹងណាមិនក្ងត់ងាយម្លេះអដល់ដល់ផ្អល់អះយ៉ាងម៉េចឲ្យអ៊ំឈូឡានជួបនៅគ្រោះថ្នាក់ចរាចរណ៍មិនអាចបោះបានទេមានផ្សេងទៀតដែរទេខ្ញុំមានតែរថយន្តតូចតែប៉ុណ្ណឹងឯងដល់អះមិនអីទេចាំខ្ញុំរករថយន្តអ្នកដឹកអ្នកដំណើរខាងក្រៅក៏បានដែរអបជុំមិនអីទេណាខ្ញុំអរគុណហើយដល់ចា៎ឥឡូវពួកយើងទៅកន្លែងស្ថានីយ៍នោះទៅហើយចោះអ្នកនាងហ្វានគេយ៉ាងម៉េចទៅខ្ញុំនឹងបញ្ជូនពួកគេទៅតាមក្រោយចុះ
เอ้ยขมอยขมอยขมอยรถไตเลยไรรถไตขมอยมาให้รถไตรถไตรถไตเอ้ยขมอยเอ้ยฉับรถไตไอ้กัมเพย์ไอ้ไอ้ปุ่นในตรังนี่จ้ะนะกัมเพย์ไอ้กัมเพย์ซานะกัมเพย์ไอ้ไอ้นีไม่ปวดเยื่อมหาจมไอ้เต้